តោះជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរជួបជាមួយខ្ញុំបាទគិរីទៀតហើយតកតងជាមួយនឹងការដង្ហែទៀនព្រះវស្សាបាទប៉ុន្តែនេះគឺជាការដង្ហែទៀនព្រះវស្សានៅឆ្នាំ2025ទេគ្រាន់តែខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាពីវីដេអូចាស់ចាស់នៃការសម្លឹកឥឡូវនេះឈានមកដល់ឆ្នាំ2026ហើយបងប្អូនទាំងអស់គ្នាបាទយើងក៏ទៅធ្វើទីងមង update ថ្មីថ្មីនឹងស្អាតស្អាតបាទនៅក្នុងឆ្នាំ2026នេះ ដូច្នេះសូមបងប្អូនអរគ្នាបាទកុំភ្លេចតាមដាននៅ Channel ខ្ញុំបាទគិរីនេះហើយកុំភ្លេចក៏ចុចសញ្ញាកណ្ដឹងឬមួយក៏ចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទគិរីដូច្នេះបងប្អូនអរគ្នាតោះយើងទៅតាមដានអរគ្នានៅការហែទៀនព្រះវស្សាបាទបាទឥឡូវនេះក្រៅពីបងប្អូនបានទស្សនានៅវីដេអូខ្ញុំបាទឥឡូវនេះខ្ញុំនឹងប្រាប់ពីបងប្អូនអរគ្នាត្រួសត្រាសបាទតកតងជាមួយនឹងទីងមងសម័យ2026យើងនេះបាទ យៈនេះធំណាស់បងប្អូនអរគ្នាឃើញតែចកោមនេះប្រប៉ុនកដៃបងប្អូនអរគ្នាឃើញទេបាទនេះទំធ្វើថ្មីបងប្អូនអរគ្នាដើម្បីត្រៀមដង្ហែទៀនព្រះវស្សានៅឆ្នាំ2026យើងនេះអញ្ចឹងតោះ OK let's go យើងទៅតាមដានទាំងអស់គ្នានៅវីដេអូនេះដល់ទីបញ្ចប់ទាំងអស់គ្នាហើយកុំភ្លេចលើកស្ទួយនៅវិស័យទីមួយទាំងអស់គ្នាបាទដើម្បីជាអឺឲ្យបងប្អូនជំនាន់ក្រោយក្រោយដឹងបាទថាកូនខ្មែរយើងអាចធ្វើទីងងបានស្អាតស្អាតបងប្អូននេះឡើយមើលទីងងខ្ញុំចាស់ចាស់ខ្ញុំអាចនឹងដូរពណ៌ដូរអីវិញបងប្អូនអញ្ចឹងយើងទៅតាមដានអស់គ្នាពេលដែលខ្ញុំដូរពណ៌មួយផាត់ថ្នាំពណ៌ថ្មីបងប្អូនខ្ញុំថតប្រាប់បងប្អូនអស់គ្នាអញ្ចឹងតោះយើងតាមដានអស់គ្នានៅវីដេអូនេះដល់ទីបញ្ចប់អស់គ្នានេះ OK ចង់និយាយឲ្យអ៊ូយហ្មងអញ្ចឹងសម្រាប់បងប្អូនគឺបងនេះគាត់ចូលរួមជាមួយកម្មវិធីសាទរឆ្នាំនេះសាទរយើងគឺលេងមកកំហឹងសម្រាប់ក្បួនទីងមងគឺមានរយៈធំ4ទៅ5ដែលអាចថាខ្នាតធំធំហើយនៅមានទីងមងទូចទូចអានេះមិនទូចទេវាអត់ទូចទេណាបងប្អូនអត់ទូចទេបើយើងនិយាយថាបើប្រៀបធៀបអានោះអានេះគឺវាទូចហើយតែវាមាន25ទីងមងហើយយកយើងរើសប្រភេទទីងមងដែលមានមុខកាចកាចអញ្ចឹងណាតាមអ្វីដែលយើងធ្វើទៅបានហើយយើងបានលិចតំណោះហើយតែគាត់បានឡើងតន់ឡើងឆ្នាំឡើងស្មោអញ្ចឹងទីងមងទាំងអស់នេះគឺនឹងរៀបចំនៅថ្ងៃបន្ទាប់ទៀតព្រោះយើងទៅឡើងស្មោទីងមងធំធំរួចរាល់ហើយបានយើងចាប់ដើមទៅលេងទីងមងអាទូទូចដែលខ្ញុំថាទូចនេះនេះខ្នាតយ៉ាងរៀបចំនេះគឺគេហើយគឺយើងបានរៀបតំណោះហើយនៅតែវាយស្មោវាយទេខ្ញុំដូចច្បាច់យ៉ាក់មួយអាយ៉ាហ៊ីវតែខ្ញុំនៅស្លាញ់នេះវាស្អាតមែនទែនមើលតែក្នុងទូរស័ព្ទក្នុងអេក្រង់ខ្ញុំមើលពេញចិត្តស្ដុកមកនេះមិនទាន់នឹងហើយរួចរាល់ជាស្ថាពរទេអាចថាតែ70%ចុះហើយមិនដឹងថាពេលដែលឡើងខ្លួនឡើងខោអាវពេលមនុស្សចូលយកទៅវាស៊ីបែបណាទេក្នុងអេក្រង់គឺអែហ្មងខ្ញុំបើខ្ញុំគិតថាបើសិនជាសាទរលេងប្រភេទយៈធំជិះទេត្រឹមតែ10ពីមុងទេមកទៅអាទូចទូចដែលគង់ផែនអា40ពីមុនណាតុងនេះនឹងស្អាតហើយណាទេអែហ្មងនេះហើយទីងមងស្រុកខ្មែរគេចាប់ដើមហើយដើមកោះលាធំធំចឹងអ្នកពិធីធំធំយើងលេងចឹងបានហើយហើយក៏អត់ដែលមានពីមុនមកដូចថាយើងប្រើប្រាស់ទម្រង់ទីងមងឬក៏អឺតែមានកម្មវិធីធំធំដែលគេដាក់ទីងមងចូលចឹងនេះហើយនេះគឺជាលើកទី1ដែលយើងបានបញ្ចូលទីងមងប្រភេទធំធំហើយឆ្នាំក្រោយគឺថាអាចនឹងមានទីងមងដែលអាចហើយនឹងធំធំជាងនឹងទៀតណាអរគុណ។